្នានឹងសិក្សាថាមិនចាញ់បោកបរទេសដែលប្រាសាទធាតុគីមីគ្រប់ប្រភេទដែលបំផ្លាញទៅដល់ព្រះមហាគង្គាព្រះមហាធរណីនិងសុខភាពរបស់យើងទាំងអស់គ្នាតទៅទៀតហើយហើយយើងទាំងអស់គ្នានឹងបដិញ្ញាចិត្តគេកាប់យើងដាំគេកាប់យើងដាំចែអូយស្អីអើខ្មៅឲ្យទៅដៃយើងទៀតបងប្អូនតើឲ្យបាយស្រីពាក្យនឹងត្រូវបងដាំដាំជីវិនដើម្បីដើម្បីសងគុណដល់ផែនដីវិញសងគុណព្រះមហាគង្គាសងគុណព្រះមហាធរណីសងគុណដល់ផែនដីសងគុណដល់ទឹកសងគុណដល់ដីដែលយើងជន់អរគុណដល់ដីដែលអាចឲ្យយើងជន់រស់នៅបានដល់រាល់ថ្ងៃបើគ្មានអ្នកទេខ្ញុំហាក់ជាធ្លាក់ទៅដល់ក្នុងចា៎រដៅធរណីដៅអីបាត់ហើយមើលទៅចា៎អ៊ំនឹងដល់ណាដល់ណាទេអរគុណដល់ទឹកបើគ្មានអ្នកទេប្រហែលជាជីវិតរបស់ខ្ញុំមិនអាចរស់បានទេខ្ញុំមានអីមួយខ្ញុំមានអីលាងសម្អាតខ្លួនខ្ញុំមានអីកក់សក់សរចៃហ្នឹងត្រូវហើយខ្ញុំមានអីដោះសម្អាតខ្លួនខ្ញុំមួយសាប៊ូដូនតាអត់មានទៀតហើយបើគ្មានទឹកទេយើងមិនអាចញ៉ាំទឹកបានប្រហែលជាយើងស្លាប់បាត់ហើយចា៎អរគុណមាត់ដែលជួយញ៉ាំទឹកឲ្យបានរាល់រាល់ថ្ងៃដើម្បីឲ្យកាពះពវៀនរាងកាយយកទៅបំពេញដល់រាងកាយរបស់យើងអរគុណកាពះពវៀនដែលជួយចែកចាយសារធាតុអាហារចំទៅរាងកាយទាំងអស់អរគុណរាងកាយដែលនៅជាមួយយើងបានគ្រប់ពេលវេលាអរគុណអាចារ្យអេដែលបង្កើតកម្មវិធីចេកាប់យើងដាំដែលមានការបឋមធំពីកុងហ្វូឡុងចាជាអ្នកដែលឧបត្ថម្ភធំនៅក្នុងកម្មវិធីមកនោះហើយនៅក្នុងកម្មវិធីគេកាត់យើងដាំដូចគ្នាដែររួមជាមួយនឹងដីលោកមហាព្រំ5ប្រេមសិនរ៉ាហ្វយអាសិតឈីឡូបេច្បាប់មីញ៉ុងសក្បាគូ ABC រត់ស្រួលប្រាបានយូរតែម្ដងនាំចូលដល់ក្រុមហ៊ុនឈុតក្បាគូនិងមកសាតដល់គូហ្វ្រង់បេបេជាជម្រើសដ៏ល្អបំផុតសម្រាប់កូនលោកអ្នកចានឹងអរគុណបន្តតែខាងអ្នកថាការបឋមនៅក្នុងកម្មវិធីតែម្ដងគឺអរគុណតដល់ខាងត្រាក់ទ័រគូបតា L5018ត្រាក់ទ័រគូបតាដែលផ្ដល់នៅភាពសន្សំសំចៃជាងមុនហើយមានឧបករណ៍បំពាក់ច្រើនជាងមុនអូពេលឡាយកាមេរ៉ាចាំទៅខ្ញុំឌឺរៀងស្អាតចា៎ឡាយទូរស័ព្ទមិញចប់ជ្រុះគេអត់រើសទេហ្នឹងហើយតែពេលឡាយទូរស័ព្ទបងឯងថាហ្នឹងហើយយើងសុខចិត្តឡាយទូរស័ព្ទដើម្បីឲ្យបានឡាយហ្នឹងហើយចាំខ្ញុំប្រាប់ថាខ្ញុំអត់ប្រកែកទេឡាយដល់អីទេគ្រាន់តែខ្ញុំរៀងឈឺចាប់បន្តិចរឿងឈឺចាប់វិជ្ជានៅក្នុងចិត្តរបស់ខ្ញុំមានពាក់ព័ន្ធមកប្រិមត្តត្រូវចា៎សំខាន់គឺអារម្មណ៍ប្រិមត្តយើងអ្នកទទួលយកទេហ្នឹងហើយចាគាត់តដាត្រាក់តាគូបតា L5018 ឧបករណ៍បំពាក់ច្រើនជាងមុនសន្សំសំចៃជាងមុនជួយការងារលោកអ្នកបានទាំងស្រែទាំងចំការងាយស្រួលនៅក្នុងការធ្វើការជាពិសេសតម្លៃរត់តែសមរម្យត្រាក់ទ័រ L5018 គូបតាជួយធ្វើការងារលោកអ្នកពេញមួយឆ្នាំចង់តែងនៅត្រាក់ទ័រគូបតា L5018 អញ្ជើញទៅដេប៉ូចែកចាយទាំងអស់អាចទៅសាក់លបងបានដែលមានការបញ្ចុះតម្លៃទៀតផងចាអរគុណតដាចេខេ1 Fun Leasing PLC ចាបងលួសចាហ្នឹងហើយឥឡូវយើងទៅហោះចង់តែងត្រាក់ទ័រមួយចាមានលុយដុំផងត្រូវលុយពីអ្នកមកតេងប៉ូលីសហ្នឹងហើយសំរាប់បានត្រាក់ទ័រចាហើយសំរាប់បានក៏ទៅកាលាជីវិតឡើងហើយមិនតាំងមានលុយតេងផងសំរាប់បានសំពីហ្នឹងទៅទៀតសំដល់ពេលណាបានហ្នឹងហើយទម្រាំតែគ្រប់ហ្នឹងពិបាកទៀតចាកុំខ្វល់ប្រិមិត្តឥឡូវនេះយកអីវ៉ាន់ទៅប្រាមុនឲ្យលុយគេតាមក្រោយបានជាមួយ KK Fun Leasing PLC គឺលោកអ្នកចង់បានគ្រឿងអេឡិចត្រូនិកដាក់ក្នុងផ្ទះមិនសិនទៅចាក់ទូទឹកកកអីគ្រប់ប្រភេទឬក៏អ្នកដែលត្រូវការដូចជាគ្រឿងចាក់កសិកម្មទូរស័ព្ទដៃម៉ូតូទំនើបឡានថ្មីអីក៏ដោយទៅយកជិះសិនទៅហើយបង់លុយគេឲ្យតាមក្រោយក្រុមតែតាក់ទងទៅ KK Fun Leasing PLC តែប៉ុណ្ណោះសេវាកម្មបង់ចំនួនការប្រាក់ទៀតលក្ខខណ្ឌងាយងាយមិនសំញាំច្រើនសូមទំនាក់ទំនង0965867777ចាហ្នឹងហើយនេះមកគូរបស់គេតែម្ដង KK Van Leasing PLC ជាមួយនឹងត្រាក់ទ័រគូបតាគូរបស់គេហ្មងចាចំណាយទឹកដៃធម្មជាតិចាចំណាយទឹកដៃធម្មជាតិអូសេឡាគឺសំជាមួយនឹងទឹកដោះគោហ្វ្រង់បេបេចាចឹងលោកអ្នកដែលគាត់ប្រើបសាទឹកដោះគោហ្វ្រង់បេបេហើយយើងត្រូវការឆោតទឹកដោះគោឲ្យកុមារឲ្យអីហ្នឹងក៏ផ្លេចជាមួយទឹកដៃធម្មជាតិអូសេឡាជាទឹកដៃដែលល្អសម្រាប់សុខភាពធ្វើឲ្យឆ្អឹងរឹងមាំជាពិសេសហ្នឹងលោកអ្នកអាចយកឆោតទឹកដោះគោជាមួយនឹងទឹកដោះគោហ្វ្រង់បេបេក៏បានឬមួយជាមួយទឹកដោះគោអីផ្សេងៗក៏បានឬមួយក៏ញ៉ាំដើម្បីរក្សាសារធាតុរ៉ែនៅក្នុងខ្លួនក៏បានដែរចឹងក៏ផ្លេចជាមួយនឹងទឹករ៉ែធម្មជាតិអូសេឡាលោកអ្នកដែលគាត់ត្រូវការកំងទិញទឹករ៉ែតែកតាំងលេខទូរស័ព្ទបានគឺ
015 98 42 52នៅក៏បន្តទៅខាងលម៉ាលម៉ាគឺជាប្រភេទផ្លែឈើដែលល្អសម្រាប់សុខភាពរបស់លោកអ្នកសម្បូរទៅដោយវីតាមីនចាប់ពី B1 រហូតដល់ B5 វីតាមីន C វីតាមីន A វីតាមីន A ចាដែលល្អបង្កើនការចងចាំនិងជួយការកាត់បន្ថយការដាច់សរសៃឈាមនៅក្នុងខួរក្បាលលោកអ្នកដែលគាត់ត្រូវការកម្មង់ទិញទិញចាប់ពី2ប្រអប់ឡើងទៅគេមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះតាក់ទងលេខទូរស័ព្ទ095 611 611ឬមួយក៏ដល់ទៅដល់ផ្ទះលម៉ាផ្ទាល់គឺផ្ទះលេខ363ផ្លូវលេខ271សង្កាត់ផ្សារដើមស្កើខណ្ឌចកាមើលអ្នកក៏បន្តទៅខាងម៉ូជូឡាគឺជាឆ្នាំដ៏ថ្មីសម្រាប់អ្នកនាំចូលមកពីប្រទេសថៃសម្រាប់លោកអ្នកដែលគាត់មានអាការៈស្រីថ្មីឈឺថ្មីឈាមតាមចាញ់ថ្មីរាក់ស៊ីថ្មីឬមួយក៏ធំក្លិនមាត់កុំភ្លេចជំនន់ឆ្នាំដ៏ថ្មីម៉ូជូឡាវិធីប្រើគឺប្រើតែម្ដងតែប៉ុនក្របពុតបណ្ដោះលោកអ្នកដែលគាត់ត្រូវការទៅយកទៅលក់បន្តតែតើលេខទូរស័ព្ទបានគឺលេខ012 816671ចាចាអត់នៅអស់ហើយចេះតោះតោះយកព័ត៌មានប្រិមត្តយើងមួយសិនណាចេះហើយដែលការបឋមពីអសតជីលបាននឹងច្បាប់នឹងញងសញ្ញាក្បាលកូ ABC រត់ស្រួលប្រើបានយូរចាប់ពីខាងបងប្រុសដែលគាត់តំណងមកក៏ប្រាប់ថាការពីម្សិលមិញហ្នឹងចន្លោះម៉ោង5កន្លះទៅម៉ោង6ចាំមានកណីខ្យល់កត្រាក់ចាឲ្យលីឡំជាមួយនឹងខ្ជុះភ្លៀងខ្លាំងចាធ្វើឲ្យបោកបាក់ផ្ទះប្រជាពលរដ្ឋហ្នឹងរបាក់អស់សរុបហ្នឹង33ខ្នងចាឲ្យប្រាប់ថា33ខ្នងហ្នឹងគឺផ្ទះខ្លះអត់ដបូលហើយផ្ទះខ្លះទៀតរបាក់ប៉ាងទៅទាំងអស់មកចាទីតាំងនៅក្នុងភូមិតាក្រៀមឃុំបាសាក់ស្រុករុក្ខគិរីខេត្តបាត់ដំបងចាប្រិមត្តបន្ទាប់ពីព័ត៌មានចេញសេចក្តីជូនដំណឹងថាយើងអាចនឹងក្តៅដល់40សេដ្ឋានភាពសាសេស៊ីដែលប្រជាពលរដ្ឋរបស់យើងកំពុងខែ3មានព័ត៌មានចេញមកពីអត់ក្រសួងធនធានទឹកណាតនិយមប្រាប់ថានៅក្នុងខែ4នេះនិងខែ5នេះគឺសេដ្ឋានភាពអាចហក់ឡើងរហូតដល់40អង្សាសេស៊ីចា៎ហើយរដូវភ្លៀងនឹងកាន់តែវែងរដូវក្តៅនឹងកាន់តែវែងជាងមុនហើយរដូវភ្លៀងនឹងកាត់បន្ថយហើយភ្លៀងកក់ខែរួមជាមួយនឹងដើមរដូវវស្សានឹងចូលមកនៅចុងខែ5ឯនោះអញ្ចឹងម្នាក់ៗអត់បានត្រៀមខ្លួននៅរឿងមានមេភ្លៀងនេះទេអត់ត្រៀមទេចាពួកម្នាក់កត់ក្នុងចិត្តហើយថាវានឹងក្តៅហើយក្តៅខ្លាំងហើយអ្នកកត់ទាំងអស់ទាំងខ្ញុំទាំងប្រិមត្តទាំងជាប្រត់យើងនៅតាមបណ្ដាខេត្តគឺកត់ចាំងទាំងអស់កត់ថាអាកាសធាតុនឹងក្តៅខ្លាំងអញ្ចឹងត្រៀមសម្រាប់តែអីដែលការពារក្តៅចាតើអត់បានត្រៀមអីដើម្បីការពារមេឃភ្លៀងចេះទីព្រោះមិនភ្លៀងធម្មតាភ្លៀងនាំតែខ្យល់ជាងទៀតសម្រាប់តែនិយាយនេះអត់បានចោតអតុនិយមថាអតុនិយមអត់ប្រាប់អីទេគេមិនមែនទេវតាទៅស្ទង់ឡើងមុនថាវាកើតអីឡើយចេះក៏ប៉ុន្តែដែលនិយាយនេះគឺមានន័យថាប្រិមិត្តឃើញទេថាពិភពលោកយើងផ្លាស់ប្ដូរលឿនប៉ុណ្ណាចេះគ្រាន់តែចេញព័ត៌មានថាក្តៅហែងវឹកប្រហែលមកដល់2ខែផងមួយខែណាពាក់កណ្ដាលខែមុនរហូតដល់ពាក់កណ្ដាលខែ4ចេញព័ត៌មានមកទៀតថានឹងចាប់ផ្ដើមមានខ្យល់កន្ត្រាក់ខ្យល់កន្ត្រាក់ចាប់ផ្ដើមមានភ្យុះចាប់ផ្ដើមមានភ្លៀងបងប្អូនសូមប្រយ័ត្នចេះឥឡូវមានមែនមានមកមកប្រហែលមកសាហាវម្ដងម្ដងទាំងអស់នឹងដោយសារអីចេះមិនមែនដោយសារការសងវិញរបស់ធម្មជាតិទេចេះប្រិមត្តសូមចាំពាក្យមួយម៉ាត់ដែលគ្រប់ពេលជប់រំលឹកពាក្យនឹងហើយជប់បិទភ្នែកសម័យឃើញដើមឈើច្រើនដើមភ្នំពោពេញទៅដោយដើមឈើហើយក៏លេចមើលមកពិភពមនុស្សចេះជប់សម័យពាក្យនឹងហើយវាមានអារម្មណ៍ថាខ្លាចអត់ទេពេលដែលស្ដាប់ពាក្យហ្នឹងហើយជប់ខ្លួនឯងទេណាជប់ដឹងប្រិមត្តមានអារម្មណ៍តែជប់ចង់ឲ្យប្រិមត្តយកអារម្មណ៍ហ្នឹងទៅសាកល្បងគិតដែរគ្រប់ពេលដែលជប់ស្ដាប់នៃមួយឃ្លាហ្នឹងហើយពាក្យមួយឃ្លាហ្នឹងហើយជប់តែងតែគិតចាញ់ថាដូច្នេះអ្នកដែលយើងត្រូវគោរពកត់ខ្លាច់គឺជាអ្នកណាយល់ទេចេះពាក្យដែលគេនិយាយថាធម្មជាតិរុក្ខជាតិដើមឈើអាចរស់នៅបានដោយគ្មានមនុស្សចាតែមនុស្សមិនអាចរស់នៅបានដោយគ្មានរុក្ខជាតិនិងដើមឈើឡើយត្រូវបើលើលោកនេះអត់មានរុក្ខជាតិណាចេះយើងចាំសត្វហ្មងអត់អកើតសត្វបានអីស៊ីចាហើយសត្វស៊ីចំណីបានចាស៊ីចំណីគីមីបានប៉ុន្តែចំណីគីមីធ្វើពីអីមកចាធ្វើពីរបស់ដែលល្អចាប៉ុន្តែក៏ផ្សំពីរុក្ខជាតិចាញ់មកដូចគ្នាចាត្រូវនិយាយតែសរុបមកអត់មានរុក្ខជាតិយើងចាំសត្វអត់បានអត់មានសត្វយើងអត់មានអីញ៉ាំយើងហែកមនុស្សខ្លួនគ្នាឯងស៊ីថាអត់ចាហើយជិះយើងស៊ីគ្នាមកថៃស៊ីអីថៃស៊ីអីថៃស៊ីស្លែចាស្លែក៏រុក្ខជាតិអត់រុក្ខជាតិថៃអត់មានអីស៊ីថៃងាប់អស់ដែរអត់មានអីស៊ីដែរចាអញ្ចឹងសរុបជារួមចាគឺឲ្យតែភិវៈរស់ដែលមានដល់ខ្ចោដល់ហៅហ្មងគឺត្រូវការរស់ដោយពឹងរុក្ខជាតិទាំងអស់យេថាមនុស្សឬក៏សត្វទេត្រូវចា
ដូច្នេះរុក្ខជាតិអាចរស់នៅបានដែរមិនចាំបាច់មានមនុស្សចា៎តែមនុស្សមិនអាចរស់នៅបានដោយគ្មានរុក្ខជាតិទេអត់តែពេលចាំនិយាយដល់ពាក្យហ្នឹងចាប់សម័យឃើញអីហ៎មានអ្នកណាគេចេះគូហូកាតូននេះជួយគូហូនឹងចេញខ្ញុំបានទេកាតូនហូតុក្កតាគូចា៎ចាំបដឹងថាអ្នកស្ដាប់របស់ Visual ABC និងអ្នកកំពុងទស្សនាក្នុងការ Live នេះយ៉ាងអត់ណាក៏មានអ្នកដែលគាត់ចេះគូអាកាតូនបែបគេហៅគេកាតូនបាត់ troll ណាបាត់ troll ណាបែប troll បែបលេងណាកាតូនបែបលេងសើចណាចាប់ចង់ឲ្យគូរូបផែនដីមួយហើយមានលបងបាំងចំកដាលចា៎ហើយមកចាហៀងមនុស្សនាំគ្នាអង្គុយលុបចង្គង់ស្ពះចា៎ហើយមកចាហៀងទៀតដើមឈើកំពុងតែឈរអញ្ញមដាក់គ្នាចា៎គឺបង្ហាញឲ្យឃើញច្បាស់ហ្មងថាបើសិនជាឲ្យមកចាហៀងដែលមនុស្សកំពុងឈរហ្នឹងគឺអត់មានដើមឈើអត់មានអីទាំងអស់មានតែអាគីឯងចា៎ហើយមកចាហៀងដែលមានដើមឈើហ្នឹងគឺមានតែដើមឈើមានតែរុក្ខជាតិដុះស្ញេះផ្កាភ្ញីស្អាតចឹងទៅតែអត់មានអាគីអីមួយហើយក៏អត់មានមនុស្សដែរហើយមានលបងធំបាំងមួយហើយមនុស្សកំពុងតែឡើងតោងលបងហ្នឹងដើម្បីរត់មករករុក្ខជាតិចា៎គាត់តែនិយាយគាត់សម័យរូបភាពចេញដែររូបភាពហ្នឹងសម័យចេញឯងសំជាមួយពាក្យថារុក្ខជាតិអាចរស់នៅមិនចាំបាច់មានមនុស្សតែមនុស្សមិនអាចរស់នៅដោយគ្មានរុក្ខជាតិទេចាំប៉ុន្តែរូបហ្នឹងត្រូវគូបន្តក្រោមមួយទៀតរូបអញ្ចឹងដូចគ្នាប៉ុន្តែនៅពេលដែលមនុស្សរកចូលមកឡើងឡើងរុក្ខជាតិហើយគឺកាន់ណាធំធំដើម្បីអាចឈឺចា៎អស់និយាយមែនអត់ចាត្រូវហើយរូបហ្នឹងប៉ិតអត់បើសិនជារូបហ្នឹងប៉ិតមែនកាត់ឡើងអត់កាត់ឡើងមនុស្សហ្នឹងមិនព្រមធ្វើផ្ទះនៅលើដើមឈើទេតែមនុស្សនឹងកាត់ឈើយកមកធ្វើផ្ទះដើម្បីឲ្យក្តៅហែងហើយបន្តមកមួយចំហៀងរបស់ផែនដីទៀតគឺក្តៅដូចគ្នាហើយមនុស្សស្លាប់អស់និយាយខ្លាំងចឹងហ្មងជារួមណាប្រិមនស្ដាប់នេះហើយជាមូលហេតុដែលលោកគ្រូអាចារ្យគាត់បង្កើតកម្មវិធីមួយដែលមានឈ្មោះថាគេកាប់យើងដាំយើងមិនចាំបាច់ខ្វល់ថាអ្នកណាកាប់តែសួរថាបើសិនយើងកំពុងតែលវលយើងកំពុងតែខ្វល់ថាអ្នកណាជាអ្នកកាប់ឈើគេកាប់អស់ហើយយើងមិនបាច់ចង់ទៅដាំអីទេគេកាប់តិចតិចអស់ហើយហ្នឹងហើយតែសួរថារាល់ថ្ងៃយើងនឹងខ្លួនឯងដែលនិយាយពាក្យថាគេកាប់ហើយយើងអត់ព្រមដាំឡើងវិញហ្នឹងយើងមិនបានសងកូនអីដល់ផាន់ដៃនៅនៅអញ្ចឹងឥឡូវនេះយើងយករួចខ្លួនឯងសិនមកយើងមិនតន់អាគិតពីគេកាប់ប្រមាណយើងយករួចខ្លួនយើងសិនតែក្នុងជីវិតយើងបានដាំដាំឈើសងកូនផាន់ដៃប្រមាណហើយយើងបានទៅធ្វើអីដើម្បីផាន់ដៃខ្លះហើយអញ្ចឹងឥឡូវដើម្បីកុំតន់អាតែខ្វល់ពីអ្នកកាប់យើងត្រូវទៅធ្វើអីសិនបើយើងដាំយើងខំប្រឹងដាំបានធំធំហើយដាំឈើនេះជារបស់យើង100ដើមហើយចា៎យើងឆ្លាញ់យើងការពីហើយអ្នកកាប់មកកាប់ចាំដាំឈើរបស់យើងចាំយើងចាប់ដាំរស់រឿងគេចា៎ពីព្រោះយើងខ្លួនយើង